ជំរាបសួរអស់លោកអ្នកដែលកំពុងតែតាមដានស្ដាប់នីតិសភាស្គូលប្រចាំសប្តាហ៍ទាំងអស់គ្នាជាទីមេត្រីមេរៀនសប្តាហ៍នេះមានចំណងជើងថាថ្ងៃស abbat គឺស្ដីអំពីសេចក្តីស្រឡាញ់របស់ព្រះប្រសិនបើអស់លោកអ្នកចង់បានមេរៀននេះប្រើប្រាស់នៅលើទូរស័ព្ទដៃ Android លោកអ្នកអាចចូលទៅ Play Store រួច தே ញយកកម្មវិធីនេះដោយគ្រាន់តែវាយពាក្យថាខ្មែរសភាស្គូលអស់លោកអ្នកជាទីមេត្រី ក្រុមជំនុំ Seventh-day Adventist តែងតែចំណាយពេលខលខ្វាយជាខ្លាំងអំពីអ្វីដែលពួកគេអាចធ្វើបាននិងมันអាចធ្វើបាននៅក្នុងថ្ងៃបោរិស័ទសូមលោកអ្នកផ្ដើមជាមួយនឹងសំណុំសំណួរដែលជួយឲ្យអ្នករិះសាថ្ងៃសបាតបានគិតអំពីគោលគំនិតដែលយើងបានសិក្សានៅសប្តាហ៍នេះសូមលោកអ្នកចងចាំថាគោលគំនិតទាំងនេះប្រាប់ថាថ្ងៃបោរិស័ទគឺជាពេលវេលាមួយសម្រាប់ការអប់រំ នេះគឺជាឧទាហរណ៍នៃសំណួរមួយដែលចោទសួរថាតើខ្ញុំគួរធ្វើអ្វីខ្លះនៅថ្ងៃស abbat ដែលជួយឲ្យខ្ញុំបានរៀនបំផំអំពីសេចក្តីស្រឡាញ់របស់ព្រះតើលោកអ្នកអាចធ្វើឲ្យបាត់ពីសោតនៅថ្ងៃស abbat របស់លោកអ្នកកាន់តែប្រសាឡើងដោយវិធីណាខ្លះនាង Judy គ្រាន់តែជាសមាជិក Swedish Academy ម្នាក់នៅឯมหาวิทยาลัยរបស់នាងនាងបានជ្រើសរើសអខានមិនទៅចូលរួមពិធីជប់លៀងមួយចំនួនដោយសារតែការជប់លៀងទាំងនោះ ចំថ្ងៃបោរិស័ទជំនឿរបស់នាងមិនទៅចូលរួមក្នុងពិធីនោះបានធ្វើឲ្យគ្រប់គ្នាស្គាល់អំពីសក្តីជំនឿរបស់នាងអំពីថ្ងៃបោរិស័ទថ្ងៃមួយកែលដែលជាមិត្តភក្តិរបស់នាងបានប្រាប់ជូឌីថាប្តីរបស់នាងនឹងចេញពីក្រុងរយៈពេល6អាទិត្យកែលបានសួរថាតើអ្នកចង់មកសម្រាប់លេងជារៀងរាល់ថ្ងៃសុកជាមួយខ្ញុំដែរឬទេកែលដឹងថាជូឌី มันមានអវ័យធ្វើក្នុងថ្ងៃទី6នោះទេដូច្នេះនាងសម្រេចចិត្តថានឹងមកសម្រាប់លេងជាមួយនឹងនាងជូឌីនិងកែលបានបរិភោគអាហារជាមួយគ្នានឹងចែករំលែកបទពិសោធន៍ជាគ្រីស្ទានរបស់ពួកគេជារៀងរាល់ថ្ងៃសប្តាហ៍បាន4សប្តាហ៍នៅសប្តាហ៍ទី5កែលបានប្រាប់ជូឌីថានាងបានចូលទៅទីញរបស់របរនៅក្នុងក្រុងនៅថ្ងៃសប្តាហ៍ខ្ញុំបានមើលអ្នកដឹកនាំរបស់ខ្ញុំឲ្យលួងមោះថាអញនោះ ជិតចូលដល់ថ្ងៃស abbat ហើយរំពេចនោះខ្ញុំបាននឹកដល់ការដែលខ្ញុំបានទទួលបົດពិស اث ថ្មីនៃគ្រីស្ទានជារៀងរាល់ថ្ងៃសប្តនៅក្នុង4សប្តាហ៍កន្លងមកខ្ញុំបានរៀនមេរៀនជាច្រើនអំពីព្រះសេចក្តីជំនឿរបស់ខ្ញុំបានរីកចម្រើនឡើងផងដែរទាំងអស់នេះគឺដោយសារតែថ្ងៃស abbat នេះគឺជារឿងដ៏គួរឲ្យចាប់រំភើបមួយបានបង្ហាញយើងអំពីរបៀបដែលអាចគិតអំពីថ្ងៃបរិសុទ្ធថ្ងៃស abbat មិនគ្រាន់តែជាថ្ងៃឈប់សម្រាកនោះទេថ្ងៃស abbat ក៏ជាវិធីនៃការបង្រៀនអ្នកដតីបន្ថែមទៀតអំពីព្រះនិងសេចក្តីស្រឡាញ់របស់ទ្រង់ផងដែរអាលោកអ្នកជាទីមេត្រីតើលោកអ្នកធ្លាប់ឆ្ងល់ដែរទេថាហេតុអ្វីបានជាព្រះបានជ្រើសរើសប្រទានរឿងពីរយ៉ាងដល់យើងនៅក្នុងការគម្ពីលុកកាំពីរបៀបដែលព្រះបានបង្កើតផែនដីព្រះគម្ពីលុកកាជំពូក1បានបង្ហាញប្រាប់យើងអំពីរបៀបដែលព្រះបានបង្កើតផែនដីក្នុងរយៈពេល6ថ្ងៃជំពូកនេះបានបញ្ចប់ ដោយការបង្កើតបរោះនឹងស្រ្តីនៅថ្ងៃទី6ខែគຸមីលោកកបတ်ចម្ពោះ2បានបង្រាញយើងអំពីរឿងតែមួយប៉ុន្តែចំណាយពេលពីព័រនីអំពីអ្វីដែលបានកាត់ឡើងនៅថ្ងៃទី6ដែលបានកាត់ឡើងនៅថ្ងៃទី6យ៉ាងច្រើនលោកអាដាមគឺជាចំណិចកណ្ដាលនៅក្នុងរូបស័ព្ទត្រង់ចំណុចនេះខែគຸមីលោកកបတ်ចម្ពោះ2បានបង្រាញយើងថាព្រះបានបង្ការរបស់សពសារពើសម្រាប់មនុស្ស ដែលមានដូចជាសួនច្បារទឹកទុនលេសัตว์និងស្ត្រីជាដើមរឿងអំពីរបៀបដែលព្រះបានបង្កើតផែនដីឡើងគឺជារឿងដ៏អស្ចារសម្រាប់តែជំពុកមួយប៉ុណ្ណោះយើងត្រូវការទាំងពីរជំពុកដំបូងយើងត្រូវការជំពុកមួយដែលបង្ហាញប្រាប់យើងអំពីព្រះដែលមានអំណាចដែលត្រង់ជាវិចិត្រករដែលស្រឡាញ់ភាពស្អាត បន្តមកយើងត្រូវការចម្ពုပ်មួយទៀតដែលបង្ហាញប្រាប់យើងអំពីព្រះដែលបានបង្កើតមនុស្សលោកមួយគ្រួសារឲ្យស្រឡាញ់និងថែរក្សាគ្នាទៅវិញទៅមកព្រមទាំងថែរក្សារបស់សពសារពើដែលព្រះបានបង្កើតមកផងនោះដែរសូមអ្នកអានព្រះកម្ពីលុកប័តចម្ពုပ်មួយនិងចម្ពုပ်ពីរបន្តមកសូមលោកអ្នកគិតអំពីរបៀបដែលថ្ងៃស abbat លើកទី1នៅក្នុងព្រះកម្ពីលុកប័តចម្ពုပ်ពីរខ1ដល់ខ3ជួយយើងឲ្យនឹកចាំអំពីរឿងដំបូង ក្នុងការបងកបង្កើតផែនដីរបស់ព្រះនៅក្នុងព្រះកម្ពីលុកកបတ်ចម្ពោះមួយថ្ងៃបរិស័ទលើកទី1ក៏ជួយយើងឲ្យនឹកចាំរឿងទី2អំពីរបៀបដែលព្រះបានបង្កើតផែនដីនៅក្នុងព្រះកម្ពីលុកកបတ်ចម្ពោះ2ផងដែរព្រះកម្ពីលុកកបတ်ចែងថាព្រះបានប្រទៀនពរដល់ថ្ងៃស abbat និងញែកថ្ងៃនោះចេញពីបរិស័ទតើនេះមានន័យយ៉ាងដូចម្ដេចអរលោកអ្នកជាទីមេត្រី ស ोम លោកអ្នកស្រមោស្រមៃមើលអំពីរូបភាពនៅក្នុងគំនិតរបស់លោកអ្នកថាលោកអ្នកគឺជាអាដាមឬនាងអេវ៉ានៅថ្ងៃស abbat ជាលើកទីមួយនោះថ្ងៃនោះគឺជាថ្ងៃដំបូងដែលលោកអ្នកមានជីវិតរស់ឡើងថ្ងៃនោះគឺជាថ្ងៃដំបូងជាមួយបដិនិងប្រពន្ធរបស់លោកអ្នកថ្ងៃនោះគឺជាថ្ងៃដំបូងជាមួយនឹងព្រះផងដែរនេះគឺជាថ្ងៃសម្រាប់ការរៀនអំពីអ្វីៗជាច្រើន លោកអ្នកចាប់បានរៀនអំពីព្រះអទីកោដែលបានបង្កើតអស់ទាំងភៀបស្រស់ស្អាតនៅជុំវិញយើងលោកអ្នកបានពេញទៅដោយការអស្ចារ្យគណៈដែលលោកអ្នកបានឃើញសัตว์ដំរីមួយក្បាលរួចឃើញសត្វកង្កែបបន្តបន្ទាប់មកទៀតលោកអ្នកបានញញឹមគណៈដែលលោកអ្នកឃើញសัตว์កវែកឬសត្វក្របីកំពុងតែរត់លេងដោយក្តីអំណរលោកអ្នកបាននៅស្ងៀមត្រឹងគណៈពេលដែលលោកអ្នកបានក្រឡេកមើលទៅពណ៌ចម្រុះ នឹងរបោះជាច្រើនៅជំនាញលោកអ្នកហើយស្ដាប់សំឡេងដ៏ពីរោះនៃសัตว์ស្លាបហូកញ្ជ្រាវលោកអ្នកមានចិត្តสบายរីករាយខណៈដែលលោកអ្នកកំពុងតលងលក់ជាមួយនឹងក្លិនដ៏ករអូបប្រហើរនិងរីករាយជាមួយផ្លែឈើនិងផ្កាគ្រប់ប្រភេទខុសៗគ្នារອບមិនអស់លើសពីនេះតទៅទៀតលោកអ្នកបានចាប់ផ្ដើមរៀនអំពីសេចក្តីស្រឡាញ់នឹងការយកចិត្តទុកដាក់ចំពោះអ្នកដទៃលោកអ្នកបានរៀនមេរៀនទាំងនេះចេញពីព្រះ ក៏បានរៀនមេរៀនទាំងនេះសម្រាប់ព្រះផងដែរបន្ទាប់មកលោកអ្នកបានបង្ហាញនៃការរៀនសូត្រនេះដល់របោះទាំងអម្បាលម៉ានដែលទ្រង់បានបង្កើតថ្ងៃស abbat ដំបូងមិនមែនជាថ្ងៃដ៏អបសុខមួយដែលលោកอาดាមនិងនាងអេវ៉ាគ្មានអ្វីធ្វើនោះទេថ្ងៃស abbat គឺជាថ្ងៃដែលព្រះបានបង្កើតឡើងថ្ងៃនេះ គឺជាពេលវិលាមួយសម្រាប់ឲ្យបារោះនឹងស្រ្តីដំបងគិតអំពីព្រះអធិកអរដែលបានបង្ការពួកគេនឹងរបស់សពសារពើថ្ងៃនេះគឺជាពេលមួយសម្រាប់ឲ្យមនុស្សលោកបានពេញដោយការភ្ញាក់ផ្អើលនឹងការអស្ចារ្យផងដែរនៅពេលដែលព្រះសូមឲ្យលោកម៉ូសេនាំសាសអ៊ីស្រាអែលចេញពីស្រុកអេហ្ស៊ីបនោះបច្ជាក់យ៉ាងច្បាស់ថារាជរបស់ព្រះត្រូវតែរៀនថាត្រង់ជាអ្នកណាម្ដងទៀតព្រះចង់ឲ្យសាសអ៊ីស្រាអែលថ្វាយបង្គំដល់ទ្រង់ ទ្រង់បានសន្យាថាទ្រង់នឹងប្រទានអនាគតដ៏ល្អប្រសើរមួយដល់ពួកគេថ្ងៃសាបាតគឺជាបទពិសោធន៍នៃការបង្រៀនដ៏សំខាន់មួយសម្រាប់រាសរបស់ទ្រង់ថ្ងៃសាបាតបានជួយពួកគេឲ្យរកឃើញនូវអ្វីដែលពួកគេបានភ្លេចថ្ងៃសាបាតក៏បានបង្ហាញសះដតីដែលនៅជុំវិញថាសះអ៊ីស្រាអែលមានទំនាក់ទំនងយ៉ាងពិសេសជាមួយនឹងព្រះបទពិសោធន៍នៅក្នុងម៉ាណាបានបង្ហាញអំពីវិធីអប់រំរបស់ព្រះដល់សះអ៊ីស្រាអែល អរលោកអ្នកជាទីមេត្រីតើសាសអ៊ីស្រាអែលត្រូវរៀនអ្វីខ្លះនៅក្នុងព្រះគម្ពីរនិខាម៉ានងជំពូក16ខ14ដល់ខ29នោះអរលោកអ្នកជាទីមេត្រីព្រះបានប្រទានការអត់ចោលតាមរយៈនុមាណាដល់សាសអ៊ីស្រាអែលព្រះបានប្រទានអាហារគ្រប់គ្រាន់សម្រាប់ពួកគេជារៀងរាល់ថ្ងៃតើយ៉ាងណាទៅវិញនោះប្រសិនបាព្រះប្រទាននុមាណាលើសពីអ្វីដែលពួកគេត្រូវការជារៀងរាល់ថ្ងៃនោះពេលនោះ ពួកគេអាចនឹងផ្លេចថាព្រះបានយកប្រទេសទុកដាក់ចំពោះតម្រូវការរបស់ពួកគេជាក់ជាមិនខានម្លោះហើយព្រះបានធ្វើការអស់ចាសម្រាប់ពួកគេជរៀងរាល់ថ្ងៃពួកគេបានឃើញការអស់ចានឹងការដែលព្រះយកប្រទេសទុកដាក់ចំពោះពួកគេប៉ុន្តែនៅថ្ងៃស abbat អវ័យអវ័យខុសផ្លៃពីថ្ងៃដល់ទីទៀតម្លោះហើយត្រង់បានធ្វើការអស់ចាទ្វេដងព្រះបានប្រទានអាហារដល់រាជរបស់ត្រង់ទ្វេដងនៅថ្ងៃសុក្រ បន្ទាប់មកទ្រង់បានប្រទានពោដល់អាហារនោះມັນឲ្យខូចពេញមួយយប់ការអស្ចារ្យនេះបានធ្វើឲ្យសាសអ៊ីស្រាអែលអាចឈប់សម្រាកនៅថ្ងៃស abbat បានដោយពួកគេមិនចាំបាច់ទៅរើសនំម៉ាណានោះធ្វើជាអាហារនៅឡើយពួកគេមានពេលគិតអំពីព្រះដែលបានជួយពួកគេឲ្យរួចចេញពីអំពើបាបនិងពីសាសអេហ្ស៊ីបមកពួកគេមានពេលជាច្រើនក្នុងការគិតអំពីអត្ថន័យនៃការធ្វើជារៀះរបស់ព្រះ សាសអ៊ីស្រាអែលបានបរិភោគนมម៉ាណានេះអស់រយៈពេល40ឆ្នាំបើយោងទៅតាមព្រះគម្ពីរនិខាម៉ានងចំព ুক 16ខ35ព្រះក៏បានបង្គាប់ឲ្យលោកម៉ូសេរក្សាนมម៉ាណាទុកមួយខ្ញឹងដើម្បីជួយឲ្យសាសអ៊ីស្រាអែលនឹកចាំអំពីរបៀបដែលព្រះបានផ្ដល់អាហារដល់ពួកគេនៅក្នុងទីរហោស្ថានផងដែរនេះបើយោងតាមព្រះគម្ពីរនិខាម៉ានងចំព ুক 16ខ32និង33 នុំមណារមួយខ្ញឹងក៏បានជួយពួកគេឲ្យយល់អំពីរបៀបធ្វើជារិះច្រើសតាំងដល់បោរិស័ទរបស់ព្រះផងដែរព្រះបានសុំឲ្យរៀបរបត់ត្រង់គោរពនឹងញែកថ្ងៃស abbat ចែងជាបោរិស័ទសម្រាប់ផលដ៏ពិសេសមួយតបិតថ្ងៃស abbat នឹងនាំពួកគេឲ្យនៅជាប់នឹងព្រះថ្ងៃស abbat នឹងផ្ដល់ចំណេះដឹងដល់ស៊ីជ្រើអអំពីសេចក្តីស្រឡាញ់របស់ព្រះដល់ពួកគេបុគ្គលម្នាក់ ប្រសិនបើមានបកគលណាម្នាក់ប្រាប់លោកអ្នកថាថ្ងៃស abbat គូឲ្យធន់ទ្រាន់ខ្លាំងណាស់តើលោកអ្នកអាចជួយដល់បកគលម្នាក់នោះឲ្យសំឡឹងឃើញថ្ងៃបោសុតថាជីវពេលលីរៀនសូត្រអំពីព្រះបានដល់របៀបណាអោះលោកអ្នកជាទីមេត្រីសាសអ៊ីស្រាអែលមានបົດពិសោធន៍ច្រើនឆ្នាំជាមួយនឹងព្រះរបៀបដាក់ពួកគេរកសារថ្ងៃបោរីសុតបានបង្ហាញអំពីអវ័យដែលមាននៅក្នុងចិត្តរបស់ពួកគេនៅពេលដែលសាសអ៊ីស្រាអែលមិនបានគ្រប់ថ្ងៃស abbat នោះពួកគេបានបង្ហាញថាព្រះទ្រង់មិនសំខាន់នៅក្នុងជីវិតរបស់ពួកគេឡើយនៅពេលដែលជនអ៊ីស្រាអែលគ្រប់ថ្ងៃបរិសុទ្ធនោះបង្ហាញថាជីវិតរបស់ពួកគេពិតជាសុច្ចរិតចំពោះព្រះសូមលោកអ្នកអានព្រះកម្ពីអេសាយចំព ুক 58ខ1ដល់ខ4តើព្រះកំពុងតែមានបន្ទូលអំពីអ្វីទៅកាន់រាជរបស់ទ្រង់នៅក្នុងខទាំងនេះដែលសំខាន់សម្រាប់យើងនៅពេលសប្តាហ៍នេះដែរអរលោកអ្នកជាទីមេត្រី សះអ៊ីស្រាអែលបានសំដែងហាក់ដូចជាពួកគេកំពុងតែដើរតាមព្រះពួកគេបានធ្វើឯងគ្រប់ទ្រងពួកគេបានតមអត់អស់រយៈពេលខ្លីសម្រាប់គូលបំណងខាងឯសាសនាប៉ុន្តែរបៀបដែលពួកគេនោះនៅបានបង្ហាញថាពួកគេក្រាន់តែសំដែងធ្វើជាសិស្សរបស់ព្រះតែប៉ុណ្ណោះត្បិតពួកគេគ្មានសេចក្តីប្រាថ្នាពិតនៅក្នុងចិត្តរបស់ពួកគេក្នុងការប្រព្រឹត្តតាមក្រឹត្យយិន័យរបស់ទ្រងនោះឡើយ នៅក្នុងជំពូកទី58នៃព្រះគម្ពីរអេសាយបានបញ្ហាម្បន្ថែមអំពីអវ័យដែលព្រះរំពឹងទុកចេញពីរិះរបស់ទ្រង់រឿងនេះមិនតនបង្ហាញអស់នៅឡើយនោះទេសូមអ្នកអានព្រះគម្ពីរអេសាយជំពូក58ខ13និងខ14តើព្រះបានមានបន្ទូលអអ្វីខ្លះអំពីថ្ងៃស abbat នៅចុងជំពូកនេះហារ៉ាអេសាយបានដាស់เตือนសាអ៊ីស្រាអែលថាឯងមិនត្រូវធ្វើតាមអំពើចិត្តនៅថ្ងៃបរិសុទ្ធរបស់ឯងនោះឡើយ យើងអាចនិយាយបានថាថ្ងៃបោរិសុទ្ធមិនមែនជាពេលសម្ដែងថ្ងៃបោរិសុទ្ធមិនមែនជាពេលសម្ដែងធ្វើជាฝ่ายបង្គំព្រះនោះទេថ្ងៃសា밧មិនមែនជាពេលពិចារណាអំពីគណិតនិងជីវិតរស់នៅរបស់លោកអ្នកដែលមិនបានគោរពដល់ព្រះនោះឡើយថ្ងៃសា밧ត្រូវតែជាថ្ងៃដែលពោពេញទៅដោយអំណរនិងបោរិសុទ្ធខតទាំងប៉ុន្មានដែលនៅសល់នៅក្នុងបទគម្ពីរអេសាយចម្ពុខ58បានបញ្ញាញថាថ្ងៃសា밧 គឺស្ដីអំពីសេចក្ដីអំណរដែលយើងមាននៅក្នុងការរៀនសូត្រអំពីព្រះនិងផែនការរបស់ទ្រង់សម្រាប់យើងបន្ទាប់មកយើងត្រូវតែអនុញ្ញាតឲ្យព្រះគង់នៅក្នុងយើងយើងត្រូវតែបង្ហាញសេចក្ដីស្រឡាញ់របស់ទ្រង់ដល់អ្នកដទៃដូច្នេះយើងត្រូវតែធ្វើលឺពីការដែលក្រន់តែฝ่ายបង្គំព្រះដោយការធ្វើកិច្ចការដែលត្រឹមត្រូវយើងត្រូវតែអនុញ្ញាតឲ្យព្រះផ្លាស់ប្ដូរចិត្តរបស់យើងពេលនោះ យើងនឹងអាចញែកថ្ងៃសាបាតចេញពីបរិស័ទការរៀនសូត្រទៅតែផ្លាស់ប្ដូរជីវិតរបស់យើងថ្ងៃសាបាតគឺជាពេលវេលាសម្រាប់ការរៀនសូត្រនិងរស់នៅតាមសេចក្តីពិតនៃព្រះគម្ពីរដែលសំខាន់លើជាងអ្វីអ្វីទាំងអស់តើថ្ងៃសាបាតបានផ្ដល់សេចក្តីអំណរដល់លោកអ្នកដែរឬទេប្រសិនបើលោកអ្នកមិនមានសេចក្តីអំណរនោះតើលោកអ្នកអាចធ្វើអ្វីបានខ្លះដើម្បីផ្លាស់ប្ដូរអស់លោកអ្នកជាទីមេត្រី ព្រះយេស៊ូវបានគោរពនឹងការគ្រប់គ្រងក្រឹតវិន័យរបស់ព្រះបើយោងទៅតាមព្រះគម្ពីរម៉ាថាយជំពូក5ខ17និងខ18ព្រោះតែព្រះយេស៊ូវបានចូលស្រោបជាមួយនឹងមីដឹកនាំសាសនាអំពីក្រឹតវិន័យគ្រប់ពេលនោះទេមីដឹកនាំទាំងនេះតែងតែប្រកែកជាមួយនឹងព្រះយេស៊ូវអំពីរបៀបរៀបសារថ្ងៃស abbat មីដឹកនាំនៅសាលាប្រជុំទាំងនេះបានអប់រំសាសយូដាអំពីក្រឹតវិន័យនៅថ្ងៃស abbat មីដឹកនាំទាំងនេះបានអានគម្ពីក្រឹតវិន័យរបស់លោកម៉ូសេនៅថ្ងៃស abbat គម្ពីក្រឹតវិន័យគឺជាគម្ពីដំបងទាំង5នៅក្នុងគម្ពីសញ្ញាចាស់មីដឹកនាំសាសនាបានដឹងអំពីអ្វីដែលត្រូវធ្វើនិងមិនគួរធ្វើពីក្រឹតវិន័យប៉ុន្តែព្រះយេស៊ូវបានបង្រៀនថាការរើសសាថ្ងៃស abbat មានន័យជ្រាលជ្រៅជាងកិច្ចការដែលមនុស្សត្រូវធ្វើនិងមិនត្រូវធ្វើនៅក្នុងថ្ងៃស abbat នោះទៅទៀត សូមអ្នកអានព្រះគម្ពីរម៉ាថាយជំពូក12ខ1ដល់ខ13និងព្រះគម្ពីរលូកាជំពូក13ខ10ដល់ខ17តើខទាំងនេះបង្ហាញថាព្រះយេស៊ូវបានរៀនអ្វីខ្លះដល់មនុស្សនៅសម័យរបស់ទ្រង់និងដល់យើងនៅសប្តាហ៍នេះដែរអើលោកអ្នកជាទីមេត្រីព្រះយេស៊ូវបានព្យាបាលនៅថ្ងៃស abbat ការអស្ចារ្យរបស់ទ្រង់បានបំផុសសាខយូដាឲ្យពិភាក្សាអំពីសំណួរខាងអាយវិញ្ញាណដ៏សំខាន់សំខាន់ជាច្រើនតើអំពើបាបជាអ្វី តើអ្វីជាគោលបំណងសម្រាប់ថ្ងៃស abbat តើព្រះយេស៊ូវមានឋានៈស្មើនឹងព្រះវរបិតាឬតើព្រះយេស៊ូវមានអំណាចប៉ុណាព្រះទេយ្យរបស់ព្រះយេស៊ូវចំពោះថ្ងៃស abbat ត្រូវបានបញ្បង្ហាញនៅក្នុងខព្រះគម្ពីរប្រចាំសប្តាហ៍នេះដែលមាននៅក្នុងព្រះគម្ពីរម៉ាកុសចំព ুক 2ខ27និងខ28ដែលបានចែងថារួចត្រង់មានបន្ទូលទៅពួកផារស៊ីថាថ្ងៃឈប់សម្រាកបានតាំងសម្រាប់ឲ្យមនុស្សមិនមែនជាមនុស្សសម្រាប់ថ្ងៃឈប់សម្រាកទេ ដ o ជ្នេះកូនមនុស្សជាម្ចាស់នៃថ្ងៃឈប់សម្រាកដែរអស់លោកអ្នកជាទីមេត្រីព្រះយេស៊ូវចង់បង្ហាញថាថ្ងៃស abbat មិនមែនជាបន្ទុកនោះឡើយព្រះបានបង្កើតថ្ងៃស abbat ទុកជាពេលវេលាមួយសម្រាប់ឲ្យមនុស្សលោកបានរៀនអំពីទ្រង់វិធីមួយដែលយើងអាចរៀនអំពីព្រះនៅថ្ងៃស abbat បាននោះគឺជាការចំណាយពេលជាមួយនឹងធម្មជាតិព្រះយេស៊ូវបានសួរសំណួរដើម្បីឲ្យសិស្សរបស់ទ្រង់ មេដឹកនាំសាសនានិងບັນដាជនកឹកឲ្យកាន់តែស៊ីជ្រៅអំពីព្រះគម្ពីរសេចក្តីជំនឿហើយនឹងព្រះរឿងនេះងាយស្រួលសម្រាប់យើងដែលគ្រាន់តែកឹកអំពីគ្បួនច្បាប់និងក្រឹតវិន័យហើយបំភ្លេចព្រះជិញគ្បួនច្បាប់ត្រូវបានបងកើតឡើងដើម្បីជួយយើងឲ្យបានដឹងអំពីព្រះដែលយើងកំពុងតែបម្រើកាន់តែប្រសាឡើងចំណេះដឹងនេះនាំទៅរកការស្តាប់បង្គាប់ព្រះនិងទុកចិត្តលើអំណោយទាននៃសេចក្តីមេត្តារបស់ព្រះយេស៊ូវដល់យើង តើថ្ងៃស abbat មាននៅយ៉ាងណាចំពោះលោកអ្នកតើថ្ងៃស abbat គ្រាន់តែជាថ្ងៃដែលគួរធ្វើរឿងនេះនឹងមិនធ្វើរឿងនោះប៉ុណ្ណាឬនឹងមិនគួរធ្វើរឿងនោះប៉ុណ្ណោះឬឬមួយថ្ងៃស abbat ជាពេលដែលសម្រាប់យ៉ាងពិតប្រាកដនៅក្នុងព្រះអម្ចាស់នឹងយល់អំពីត្រង់កាន់តែប្រសាឡើងប្រសិនបាទដូច្នោះមែនតើលោកអ្នកអាចផ្លាស់ប្តូរយ៉ាងដូចម្តេចដើម្បីឲ្យលោកអ្នកអាចទទួលបានព្រះពរមកពីថ្ងៃស abbat ដែលព្រះចង់ឲ្យលោកអ្នកទទួលបាននោះ អ <Net> ល <-hertz> ោកអ្នកជាទីមេត្រីព្រះយេស៊ូវបានបង្ហាញសិស្សរបស់ទ្រង់ថាការធ្វើបង្គំនៅក្នុងសាលាប្រជុំនៅថ្ងៃបរិសុទ្ធគឺជារឿងដ៏សំខាន់សាលាប្រជុំគឺជាកន្លែងដែលធ្វើបង្គំរបស់សាសន៍យូដាបន្ទាប់ពីព្រះយេស៊ូវបានមានប្រជញ្ញរស់ពីស្លាប់ឡើងវិញសិស្សរបស់ទ្រង់បានបន្តធ្វើបង្គំនៅក្នុងសាលាប្រជុំនៅថ្ងៃសាបា សាលាប្រជុំបានក្លាយទៅជាកន្លែងដ៏សំខាន់បំផុតសម្រាប់សិស្សរបស់ព្រះយេស៊ូវក្នុងការប្រកាសប្រាប់អំពីព្រះជនរស់ឡើងវិញរបស់ព្រះនោះឯងថ្ងៃស abbat បានផ្ដល់ឱកាសដ៏ល្អឥតខ្ចោះដល់សិស្សរបស់ព្រះយេស៊ូវក្នុងការចូលមករៀនជុំគ្នាព្រះយេស៊ូវគឺជាព្រះមេស្ស៊ីនៃជនជាតិហេប្រឺព្រះមេស្ស៊ីត្រូវបានបង្រៀននៅក្នុងគម្ពីរសញ្ញាចាស់គម្ពីរសញ្ញាចាស់ត្រូវបានអាននៅក្នុងសាលាប្រជុំជារៀងរាល់ថ្ងៃស abbat តើមានកន្លែងណាទៀតសម្រាប់ឲ្យពួកអ្នកជឿចែកចាយអំពីព្រះយេស៊ូឲ្យប្រសើរជាងសាលាប្រជុំនេះសូមអ្នកអានព្រះកំពីកិច្ចការជំពូក13ខ14ដល់ខ45ជំពូក16ខ13ដល់ខ14និងកិច្ចការជំពូក17ខ1ដល់ខ5រួមព្រមទាំងព្រះកំពីកិច្ចការ18ខ4ផងដែរលោកប៉ូលនឹងសេះដីទីរបស់ព្រះយេស៊ូនៅក្នុងខទាំងនេះ បានចែករំលែកទីបន្ទាល់ផ្ទាល់ខ្លួនរបស់ពួកគេអំពីព្រះយេស៊ូវលោកប៉ូលបានមានប្រសាសន៍អំពីប្រវត្តិសាស្ត្ររបស់សាសអ៊ីស្រាអែលដោយផ្ដ ᱟ ំជាមួយនឹងព្រះវរបិតារបស់យើងនៅស្រុកអេស៊ីបព្រះកំពីកិច្ចការជំពូក13ខ17បន្ទាប់មកលោកប៉ូលបានមានប្រសាសន៍អំពីប្រវត្តិសាស្ត្រសាសអ៊ីស្រាអែលចាប់ពីគ្រាដែលពួកគេຮູ້នៅក្នុងទឹកដីសន្យារហូតដល់គ្រាជំនុំជម្រះលោកប៉ូលក៏បានមានប្រសាសន៍អំពីពូជពងស្ដាច់ នឹងស្ដេចដាវីតផងដែរចាប់ពីនោះមកលោកប៉ុលបានមានប្រសាសអំពីព្រះយេស៊ូលោកប៉ុលគ្រូបង្រៀននិងមេដឹកនាំសាសដាដតីបានបង្រៀនអំពីរបៀបដែលព្រះគម្ពីរគ្រប់ត្រួតបົດពីសាត្វផ្ទាល់ខ្លួននិងការយល់ឃើញរបស់ពួកគេអំពីព្រះមនុស្សទាំងនេះបានចែករំលែកតំណែងបន្ទាប់មកពួកគេបានពិភាក្សានិងវេជ្ជអំពីតំណែងនោះដូច្នេះពួកគេបានចែករំលែកបົດបិសាចផ្ទាល់ខ្លួនរបស់ពួកគេ ចាយចាយព្រះគម្ពីរអធិបាយនិងបង្រៀនដល់អ្នកដទៃនេះគឺជាការរួមផ្ដុំមួយដែលមានអំណាចចេទីបំផុតព្រះគម្ពីរក៏បានចែងផងដែរថាពួកមេដឹកនាំសាសនាបានចរណែននិងសិស្សរបស់ព្រះយេស៊ូនឹងអំណាចរបស់ពួកគេព្រះវិហារ Seventh-day Adventists ក៏មានប្រវត្តិនៃការចែកចាយដ៏ខ្លាំងខ្លាអំពីព្រះយេស៊ូតាមរបៀបដែលលោកប៉ូលនិងសិស្សរបស់ព្រះយេស៊ូដទៃទៀតបានធ្វើយ៉ាងដូចនោះដែរ យើងបានចែករំលែកទីបន្ទាល់ផ្ទាល់ខ្លួនរបស់យើងអំពីព្រះយេស៊ូវយើងបានបង្រៀនអธิบายនិងស្វែងស្ាយសេចក្តីពិតនៃព្រះគម្ពីររឿងនេះបានកើតឡើងនៅក្នុងថ្នាក់សិក្ខាសាលាក្នុងអំឡុងពេលអธิบายនៃការជួបជុំផ្សេងៗទៀតនៅថ្ងៃស abbat នេះគឺជាផ្នែកទាំងអស់នៃផែនការអប់រំនៃពួកជំនុំរបស់យើងការស្វែងបង្គំព្រះរបស់យើងគឺជាពេលវេលាសម្រាប់ការរៀនបន្តែមអំពីទ្រង់នេះគឺជាផ្នែកមួយដ៏សំខាន់បំផុត នៃបົດពិសត់ថ្ងៃសាបាតរបស់យើងនៅក្នុងសិភៅព្រះនៃសិកដីស្រឡាញ់អ្នកស្រីអេឡិនជីវ៉ៃបានលើកឡើងថាព្រះបានប្រទានរបស់ជាច្រើនដល់រាជរបស់ទ្រង់ដើម្បីញែកពួកគេចេញពីមនុស្សដែលនៅជុំវិញពួកគេថ្ងៃសាបាតបានបង្ហាញអំពីអំពីការញែកនេះលឺជាងអវ័យទាំងអស់ព្រះចង់ឲ្យសាស្តាយូដាញែកថ្ងៃសាបាតចេញជាបរិសិទ្ធដើម្បីបង្ហាញមនុស្សគ្រប់គ្នាថាពួកគេបានຝ່າຍបង្គំព្រះ ថ្ងៃសាបាតបានបង្ហាញថាសាសយូដាមិនផ្្វាយបង្គំព្រះคล้ายៗនោះទេថ្ងៃសាបាតក៏បានបង្ហាញអំពីតំណែងរវាងសាសយូដាជាមួយនឹងព្រះផងដែរប៉ុន្តែមនុស្សក៏ត្រូវតែបរិសុទ្ធផងដែរដើម្បីញែកថ្ងៃសាបាតចេញពីបរិសុទ្ធបានពួកគេត្រូវតែទទួលអំណោយទាននៃសេចក្តីមេត្តាករុណារបស់ព្រះយេស៊ូនឹងជីវិតរបស់បរិសុទ្ធរបស់ទ្រង់ដោយសេចក្តីជំនឿព្រះបានមានបន្ទូលប្រាប់សាសអ៊ីស្រាអែលថា ចូលនឹកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញពីបរិស័ទសិកដីនេះមានចែងនៅក្នុងព្រះកម្ពីនិខាមណាងចម្ពោះ20ខ8ព្រះអសម្ជាក៏មានបន្ទូលផងដែរថាយើងចាត់ទុកអ្នករង់គ្នាជាមនុស្សដោះវិសុតសិកដីនេះមានចែងនៅក្នុងព្រះកម្ពីនិខាមណាងចម្ពោះ22ខ31ការរស់នៅក្នុងជីវិតដ៏បរិស័ទគឺជាវិធីសាស្ត្រតែមួយគត់ដែលសាសយូដាអាចញែកថ្ងៃបរិស័ទចេញពីបរិស័ទ បន្តបន្ទាប់ពួកគេនឹងអាចបង្ហាញថាពួកគេគឺជាអ្នកស្វាយបង្គំព្រះបន្តបន្ទាប់ថ្ងៃសាបាតគឺជាសញ្ញានៃអំណាចរបស់ព្រះក្នុងការញែកយើងចែងជាបរិសុទ្ធព្រះប្រទៀនថ្ងៃសាបាតដល់មនុស្សគ្រប់គ្នាដែលបានคลายមកជារាជអ៊ីស្រាអែលរបស់ទ្រង់យើងបានคลายមកជាផ្នែកមួយនៃរាជរបស់ព្រះដោយសាស្តេចដៃជំនឿលើព្រះយេស៊ូគ្រីស្ទអស់លោកអ្នកជាទីមេត្រី ព្រះគម្ពីរម៉ាកុសជំពូក2ខ27ដល់ខ28បានចែងថារួចតรงមានព្រះបន្ទូលទៅពួកផារ៉េស៊ីថាថ្ងៃឈប់សម្រាកបានតាំងសម្រាប់ឲ្យមនុស្សមិនមែនជាមនុស្សសម្រាប់ថ្ងៃឈប់សម្រាកទេដូច្នេះកូនមនុស្សជាម្ចាស់នៃថ្ងៃឈប់សម្រាកដែរសូមឲ្យមេរៀននេះបានជាប្រពរដល់អស់លោកអ្នកទាំងអស់គ្នាសូមឲ្យអស់លោកអ្នកបានចូលរួមក្នុងការរក្សាថ្ងៃបរិសុទ្ធរបស់ព្រះជាម្ចាស់ ដើម្បីរំលឹកយើងទាំងអស់គ្នាឲ្យនឹកចាំថាត្រង់គឺជាព្រះអតិកតជាម្ចាស់នៃយើងគ្រប់គ្រប់គ្នាហើយគឺមានតែត្រង់មួយអង្គត់ដែលសមនឹងទទួលក្នុងការថ្វាយបង្គំពីយើងគ្រប់គ្រប់គ្នាអាម៉ែន